បើនិយាយពីរូងភ្នែកគ្រប់មនុស្សស្រីទាំងអស់អ្នកណាក៏ចង់បានរូងភ្នែកវែងដែរប៉ុន្តែជាទូទៅមិនងាយមានអ្នកណាម្នាក់កើតមកបានរូងភ្នែកក្រាស់វែងស្អាតទេបងប្អូនថាគ្រប់គ្នាតែម្ដងបើមានអ្នកគាត់មានរូងភ្នែកក្រាស់ងស្អាតគាត់សំណាងមែនតែនព្រោះថាមនុស្សស្រីយើងគ្រប់រូបម្នាក់ម្នាក់បើសិនជាមើលមកអត់មានរូងភ្នែកគឺអត់ស្អាតទេ ឃើញបងប្អូនខ្លះទៀតគាត់ខំទៅតរោមភ្នែកដើម្បីឲ្យមើលស្អាតទាក់ទាញអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់ពីវិធីធ្វើសេរ៉ូមបណ្ដុះរោមភ្នែកក៏ដូចជាចិញ្ចើមឲ្យបងប្អូនតាគ្នាបានទស្សនាបើសិនជាបងប្អូនឃើញថាមើលទៅបងប្អូនអាចឆ្លៀតធ្វើបានឬក៏បងប្អូនគិតថាអាច មុននឹងចូលដល់វីដេអូតទៀតខ្ញុំសូមបង្ហាញបន្តិចសម្រាប់ស្បែកមុខខ្ញុំពីមុនមកជាមនុស្សម្នាក់ដែលធ្លាប់ជួបគ្រប់បញ្ហាទាំងអស់មុនស្នាមជាំអាចរយរោគស្ងួតជួបគ្រប់បញ្ហាស្បែកមុខទាំងអស់ហើយខ្ញុំចូលចិត្តប្រើរបស់ធម្មជាតិដូច្នេះហើយទើបធ្វើឲ្យខ្ញុំតែងតែយកគ្រឿងផ្សំធម្មជាតិយកមកសាកល្បងសាកប្រើដោយខ្លួនឯងបានផលទទួលបានស្បែកមុខស្អាតទៅហ៊ានចែកចាយទៅដល់បងប្អូនទាំងអស់គ្នាហើយដោយសេរ៉ូមវីតាមីនចម្រុះនេះនៅជាមួយខ្ញុំច្រើនឆ្នាំហើយជាផលិតផលដែលលាបហើយធ្វើឲ្យស្បែកមុខតឹងភ្លឺថ្លាម៉ត់អាលងជំរុញការលាបលេឲ្យមានសុភាពកាន់តែខ្ពស់ពេលព្រឹកឡើងខ្ញុំលាបសេរ៉ូមវីតាមីនចម្រុះខ្ញុំលាប collagen cream collagen cream ជួយផ្ដល់សំណើមមុខជួយផ្ដល់ collagen ដល់ស្បែកមុខធ្វើឲ្យស្បែកមុខក្មេង step ទី3ខ្ញុំលាបជាមួយនឹងឡេកាពីក្តៅថ្ងៃអូភ្លេចប្រាប់ជប់ឡើងខ្ញុំលាបសេរ៉ូបដោះកោសិកាហើយនិង collagen cream ពេលយប់ខ្ញុំលាបតែ2មុខទេប៉ុន្តែពេលថ្ងៃខ្ញុំលាប3មុខចូលគ្នាបើទោះជាខ្ញុំចង់ make up អីតិចតួចពីលើមកក៏ធ្វើឲ្យ make up ខ្ញុំជាប់បានយូរចូលល្អដែរឡេការពារក្តៅថ្ងៃមាន UV ការពារខ្ពស់លាបភ្លាមមុខចាំងគីឡូភ្លាមដល់សំណើមអត់ធ្វើឲ្យស្ទះរន្ធញើសអត់ធ្វើឲ្យមុខស្ងួតទេខ្ញុំពិតជាសប្បាយចិត្តដែលខ្ញុំមានផលិតផលនៅក្នុងដៃដែលមានគុណភាពស្អាតទាំងខ្លួនឯងស្អាតទាំងបងប្អូនដែលបានប្រើប្រាស់ផ្ទាល់អរ បង គុណ ប្អូនគិត បងប្អូន ថាអាចទុកចិត្តជឿជាក់បងប្អូនកុំភ្លេចសាកធ្វើណាមុនដំបូងគឺបងប្អូនមានជាមួយនឹងខ្ទឹមក្រហមសម្រាប់ខ្ទឹមក្រហមខ្ញុំដាក់តាម1មើមេព្រោះខ្ញុំធ្វើមកល្មមខ្ញុំអត់ធ្វើច្រើនទេបងប្អូនហើយបងប្អូនចង់ឈូសក៏បានក្លុកក៏បានដែរសម្រាប់ខ្ញុំពេលឈូសទៅក្រហាយភ្នែកពេកចឹងហើយខ្ញុំក៏យកក្លុកវិញដូចចាស់ចាស់គាត់ថាបើទ្រាំបានជាមួយនឹងខ្ទឹមណាចិត្តខ្ទឹមអត់ហៀទឹកភ្នែកអត់ឈួលណាទ្រាំមួយម៉ែក្មេកបានហើយតែខ្ញុំគិតថាអត់ពាក់ព័ន្ធគ្នាទេម្ដាយក្មេកខ្ញុំស្លូតណាស់ហើយបើនិយាយពីខ្ទឹមណាខ្ញុំទ្រាំអត់បានទេបងប្អូនចិត្តបដាឈួលបដាហៀទឹកភ្នែកទ្រាំអត់បានហ្មងបានយកមកក្លុកហ្នឹងហ៎ចាបន្ទាប់ពីគៀបយកទឹកខ្ទឹមហើយខ្ញុំមានជាមួយក្មួនវ៉ាសេលីនដាក់មួយស្លាបព្រាកាហ្វេហើយខ្ញុំដាក់ទឹកនឹងឆ្នាំងបន្តិចក្តៅឲ្យពុះហើយដាក់ចូលបាច់ចំអិនយូរពេកទេបងប្អូនហើយបើកភ្លើងមកល្មមកុំឲ្យក្តៅខ្លាំងពេកខ្លាចបាត់បង់គុណភាពបន្ទាប់មកយើងយកចង្កឹះយកមកកូរកូរដើម្បីឲ្យក្រមួនវ៉ាសេលីនហ្នឹងរលាយអស់ហើយចាំយើងធ្វើការបិទភ្លើងបងប្អូនអាចសាកធ្វើបានណាខ្ញុំអត់ធានា100%ថាពិតជាប្រើទៅបានដោះគ្រប់គ្នាទេប៉ុន្តែខ្ញុំធានាថាភាគរយច្រើនដែលប្រើទៅទទួលបានផលព្រោះថារូបមន្តនេះអត់ទៅចំណាយលុយច្រើនទេបងប្អូនងាយងាយមែនតើត្រង់កន្លែងនេះបងប្អូនត្រូវមានជាមួយនឹងដង mascara មួយដែលបងប្អូនឈប់ប្រើលាងទឹកជូតកណាត់ឲ្យស្អាតណាឲ្យស្ងួតចាំបងប្អូនយកមកធ្វើការបៀកជាមួយនឹងសេរ៉ូមធម្មជាតិរបស់យើងមិញហ្នឹងយកមកលាបលើរោមភ្នែកហើយនឹងចោលបងប្អូនទុកមួយសន្ទុះអាចយើងក្តៅក្តៅសាសាតិចតិចតែទ្រាំបានវាអត់ដូចយើងយកខ្ទឹមទទេយកមកចិតនៅមុខយើងហ្មងទេអញ្ចឹងគឺសាតិចតិចអាចទ្រាំបានណាតែបើសិនជាបងប្អូនទ្រាំអត់បានបងប្អូនទុកប្រហែលជា2 3ម៉ោងបងប្អូនអាចលាងទឹកចេញបានឬក៏យកក្រដាសស្ងួតយកទៅជូតផ្ដិតចេញក៏បានដែរបងប្អូនធ្វើការលាបលើចិញ្ចើមហើយនឹងរូងភ្នែកកន្លែងណាដែលបងប្អូនគិតថាចង់ឲ្យវាដុះក្រាស់វែងលឿនបងប្អូនអាចសាកល្បងបានណាជាក់ស្ដែងខ្ញុំតែប្រើលើកទី1ដែរទេបងប្អូនចាំមើល result ទាំងអស់គ្នាតែខ្ញុំជឿជាក់ថាឲ្យតែបានប្រើជាប់លាប់ដឹងតែទទួលបានផលហើយគ្រប់រូបមន្តដែលខ្ញុំចែករំលែកទាំងអស់វាជាប់លាប់ទៅលើរូបមន្តធម្មជាតិធ្វើដោយខ្លួនឯង។